ជំរាបសួរអ្នកទាំងអស់គ្នាខ្ញុំបាទលោកវីថ្ងៃនេះខ្ញុំលេងហ្គេម Minecraft Survival Hardcore ហ្នឹងហើយអ្នកគ្នាខ្ញុំទៅរៀនលេងដែរទេហ្នឹងហើយឥឡូវយើងទៅការមកវាយលពើហ្នឹងហើយវាយលពើទៅយកទៅតុកខោបហើយមកកាប់ឈើម៉ាញ់ឈើបន្តិចសិន Minecraft ចូលទៅមានអីក្រៅពីកាប់ឈើនេះកាប់ឈើធ្វើភាគឥឡូវយើងបានខលបានមួយចំនួនណាឥឡូវយើងទៅការដើរកាប់អំពៅហ្នឹងអំពៅកម្មពៅបន្តិចសិនខ្ញុំគិតថាខ្ញុំចង់រកដើរ survival មើលទៅសិនដើម្បីស្វែងរកអីវ៉ាន់ឈើឆោយណាគ្នាយើងហើយមកកាប់ឈើដើម្បីធ្វើផ្ទះកាប់ឈើកាប់យកកាប់ឈើឲ្យយកមកកាប់ជាមដើម្បីយកស្បែកធ្វើក្រែនេះយើងកាប់យកមកនឹងយកសាច់ទុកហូបផងនេះកាប់អូទីណាភូមិនេះយកអូទីណាភូមិតែយើងមានសង្ឃឹមអីមានផ្លែប៉ោមគោលហើយប្រាប់តែបានលើការកាប់យកមកវីតូនធ្វើរៀងកាត់ដែរគ្នាយើងមកដោយសារតែខ្ញុំទៅបើរៀនធ្វើវីតូដំបូងផល YouTube ដំបូងអញ្ចឹងសូមអធិស្ឋាននេះខ្ញុំមិនក៏ចង់កន្លែងណាសូមអធិស្ឋានដល់ការម៉ាញយកច្បើងដើម្បីធ្វើនំប៉័ងនេះមាន obsidian ហើយ diamond មកគ្រាប់ហើយ dye
ឆេះនេះអូមានអៃរ៉នហើយអាម៉រក្អាយហ្នឹងខ្ញុំអត់សូវដឹងថាគេហៅយ៉ាងម៉េចដែរនេះយើងព្រោះការខ្ញុំលេងពីមុនដូចជាហៅអាម៉រតែឥឡូវគេហៅអាម៉ឺគេយកបើគ្នាយើងទៅជួយខមមិនប្រាប់ខាត់ខំផងមកមានខោហើយយើងធ្វើការយកអីវ៉ាន់ទុកស្រួលបួសិនឆៃនេះមាននំប៉័ងមានតឡងមានផ្លែផមនេះយើងអូឆៃនេះមានក្អើទៀតតែយើងមានយើងខ្ជិលយកតវ៉ាន់ហើយយើងត្រូវការបន្ទាប់ពីមើលទាំងភូមិហើយខ្ញុំគិតថាមកមើលកន្លែងនេះរឿងទៅនៅនេះយល់សម្រាប់ចិត្តថាធ្វើផ្ទះនៅកន្លែងហ្នឹងតែហ្មងរៀបចំវ៉ាន់ទុកសិនបន្ទាប់ពីរៀបចំវ៉ាន់ទុកហើយយើងធ្វើការធ្វើក្រែហើយធ្វើអាម៉របានមួយឈុតនេះមកឡើយធ្វើការដេកមួយសិនបន្ទាប់ពីដេកហើយខ្ញុំគិតថាខ្ញុំគួរទៅម៉ាញនេះយើងមកដើម្បីយកប្លុកតាមថ្មខ្មៅនេះយើងថ្មខ្មៅដើម្បីយកមកធ្វើផ្ទះអូសាមមែនមានកូនកាប៊ីអីណាចៅវាយមួយតាំងទៀតហើយយើងធ្វើការនេះសិនមកវាយដល់ពួកវីលិចដើម្បីយកវ៉ែវ៉ាន់វាខ្លះមកទៀតកាត់យកបីកវ៉ាត់បីថៃងប់មកពីប៉ាខ្ញុំលើទូរស័ព្ទដៃចឹងវារឿងតាក់តិចគ្នាយកហើយនៅការកាប់ឈើយកឈើទុកធ្វើផ្ទះខ្ញុំគិតថាខ្ញុំធ្វើផ្ទះពីឈើខ្មៅអត់ដឹងគេហៅតែខ្ញុំលេងហើយឈើខ្មៅគឺយើងសូមនិយាយស្រាវបាទការកាប់ឈើទីទៅយើងកាប់យកមកបន្ទាប់ពីកាប់ឈើហើយមកកាប់គីលិចបាទគឺវា spawn កន្លែងនេះ spawn កន្លែងវាធំរងកលឹមហ្នឹងកាប់យកមកប្រវត្តិកាប់ទៀតកាប់យកយូរងាប់ខាងតែកាប់ចូលយកឲ្យវាបានទៅកន្លែងនេះមានដែរគេកាប់ទៀតណាយកវ៉ែបងនេះយើងជា spawn នៅក្នុងហ្នឹងមិនដឹងដែរណាវាមិនអាច spawn នៅហ្នឹងអរយើងមកកន្លែងយើងវិញចោលវ៉ាន់ទុកប្រមូលវ៉ាន់ទុកបានវ៉ាន់លេងច្រើនព្រោះសំណាឈើរៀងច្រើនណាបន្ទាប់ពីប្រមូលវ៉ាន់ទុកហើយចាំយើងទៅម៉ាញគេយកខ្ញុំគិតថាមកដាំដំណាំសិននេះយើងដាំដំណាំតិចទៀតទៅធ្វើកាត់តិចខ្ញុំសាំយកវ៉ែហើយប្រើចំណាយពេលយូរខ្ញុំធ្វើវីដេអូកាត់ឲ្យគ្នាយើងមើលការដាំស្រូវហើយដាំអំពៅមកអត់ការដាក់ស្រូវដាំស្រូវទិញតូចមកដាំដលងនិងដាំដលងបន្ទាប់ពីដាំដលងហើយទៅកាន់ទៅម៉ាញបាទការម៉ាញបាទជប់អៃរ៉នកាប់អៃរ៉នយកមកដេម៉ុនគេយកមកដេម៉ុនគោកប់សេរីខំតែនៅការម៉ាញដេម៉ុនមើលតាបានបានគ្រប់ក្នុងវីដេអូ
Ủa đấy món trắng nhiều. Tôi bên mai để món hói rồi lại tất cả là mình lỡ bánh hay bằng gì bàn lên của xóm trai hay rồi trong bằng tốt đọt ai rón ban tích làm tên là sao nhưng châu kêu riêng lươn đái là ngày hay đọt gối và màu bằng tốt xanh thì nhưng mà mấy thật tiêu hay nhưng có bạn clear đây hơi đôi vô lại này mà người ta cao bạp nên môi thì bạp cắt lọc năng nhưng mà thấy đang cái hai thằng ông đá đi sao nhưng mà đá lên khăn lên vô này tôi vì đi hỏi dân tất cả đi trong vô chơi vô y mày sang tông tiếc gì chơi máy gì nhưng gọi cho những thứ tiền này đó thì tất cả đi trong đập lòng nó tiền không có thốn khi giờ nhờ đập lọc mà cầm rong ca nhóm thứ tiền tu thì sao ta nhưng trong biểu tiền cái lại chen cái lại ấy xén này là dân tất cả đây là đây bàn đây tất cả đập lọc bị bay điện tất cả vào để môi đạp mò là ngày ok là tất cả cặp đi tránh là mày to lọc lớn này với tao cắt vô thì xong chia sẻ đạp mò này bìa do mò có vì điệp trong chẳng thể hỏi những cái màu clear đời cho sẵn như nhưng mà là clear đời hỏi đi block vì không khẽ block po so này mà chơi po so bởi vì mơ mới đến play này thì đã do mất cứ em làm tên tè cái thao tè nhầm thơ nắng lên mồm đấy bây giờ mà tôi bị đặt đọc hỏi dương mà mơ về bán là mày vô bằng thơ tập đi giờ mà lại tất cả đã cặp giờ tập bộ mà không cặp giờ thì tập bộ nhóm tất cả bia và đọc này kháng hay đặt lọc chơi cái máy kháng lờ thưa tập bộ kháng lờ là ngày trong tôi sna tao này thế mà tất cả đã do mất nhưng mà xây trên giày đá sang tầm liền theo YouTube tập bộ xong chia sẻ
ok này lại tia dân bàn thờ hỏi này mới tới riêng em nay đi rồi bây giờ mình ra vậy mà đi qua khang khéo nông khang không chi tiết này tại sao nè lại đi trong thơ khang không chi tiết đó đợi mơ mơ điện si điện so mấy đó ta mới តទៅរៀបចំវ៉ាន់រួចហើយខ្ញុំក៏បាន clear វ៉ាន់មកខាងក្នុងអត់ដែរខ្ញុំគិតថាតែប៉ុណ្ណឹងគឺខ្ញុំមកអាចរស់នៅបានទេនេះខ្ញុំបែបហ្នឹងខ្ញុំ build បានដល់ប៉ុណ្ណឹងគ្នាយើងតែខាងក្រៅក៏បាន design បានតិចតួចដែរដោយសារតែនៅមាន deco ផ្ទះទៀតតែខ្ញុំមិនមាន iron ហ្នឹងឯងអូខេណាអ្នកគ្នាវីដេអូហ្នឹងក៏មានតែប៉ុណ្ណឹងដែរសូមអរគុណច្រើនសម្រាប់ការទស្សនាវីដេអូនេះហើយកុំភ្លេចជួយចុច like ហើយ subscribe ម្នាក់មួយផងបើសិនជាចូលចិត្តវីដេអូនេះបើមានកំហុសខុសឆ្គងកន្លែងណាមួយសូមអធិស្ឋានដល់គ្នាចឹងអាប់សូនហ្នឹងខ្ញុំធ្វើផ្ទះមួយបានប៉ុណ្ណឹងគឺអែមខ្លាំងមែនតើដោយសារតែខ្ញុំលេងលើទូរស័ព្ទដៃហ្នឹងឯង